និយាយអំពីបាទមនុស្សរាប់សិបនាក់បានស្លាប់បន្ទាប់ពីផឹកស្រានៅភៀកខាងលិចប្រទេសឥណ្ឌាតាមសារព័ត៌មាន CNN បានឲ្យដឹងថាយ៉ាងហោចណាស់មនុស្សចំនួន36នាក់បានស្លាប់និងប្រហែល50នាក់ផ្សេងទៀតកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនៅភៀកខាងលិចប្រទេសឥណ្ឌាបន្ទាប់ពីបានផឹកស្រាមានជាតិពុលលោកអាស៊ីលបាថៃអគ្គនាយកប៉ូលីសនៃរដ្ឋហ្គូចារ៉ាតបាននិយាយថាមនុស្សប្រហែល10នាក់ត្រូវបានចាប់ខ្លួនហើយសារធាតុរាវប្រហែល475លីត្រត្រូវបានរកឃើញលោកបាថៃនិយាយថាបរិសុទ្ធដែលត្រូវបានចាប់ខ្លួនម្នាក់បានលួចមេតានុលពីរោងចក្រក្នុងរដ្ឋហ្គូចារ៉ាតហើយលក់វាទៅឲ្យបងប្អូនជីដូនមួយបន្ទាប់ពីបានលក់វាទៅឲ្យអ្នកផ្សេងទៀតដែលលាយសារធាតុគីមីក្នុងទឹកហើយលក់វាជាស្រាដែលមានមេតានុលខ្ពស់ធ្វើឲ្យមនុស្សមានអារម្មណ៍មិនប្រក្រតីគូបញ្ជាក់ថាការស្លាប់ដោយសារការពិសាគ្រឿងស្រវឹងដែលគេស្គាល់ថាជាស្រាដែលផលិតក្នុងប្រទេសមិនមែនជារឿងចម្លែកទេក្នុងប្រទេសឥណ្ឌាគណៈពេលដែលរដ្ឋហ្គូចារ៉ាតនិងរដ្ឋមួយចំនួនផ្សេងទៀតរបស់ឥណ្ឌាដាក់ទោសទណ្ឌចំពោះការលក់និងការប្រើប្រាស់គ្រឿងស្រវឹងវាស្របច្បាប់ទៅនឹងនៅក្នុងប្រទេសដែលមានចំនួន 1.3 ពាន់លានដែលស្មើនឹង 22.5% នៃប្រជាជនដែលរស់នៅក្រោមបន្ទាត់នៃភាពក្រីក្រនេះបើយោងតាមធនធានគីពិភពលោកបានបញ្ជាក់